الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته popon Islam ទាំងអស់ជាទីស្រឡាញ់មេរៀនរបស់យើងថ្ងៃនេះគឺនិយាយអំពីប្រការសុណាត់នៅក្នុងថ្ងៃយប់អាត់មានន័យថាទង្វើអ្វីខ្លះដែលកប់3យើងធ្វើនៅក្នុងថ្ងៃយប់អាត់ជាងមេរៀនរបស់យើងនៅបន្តដែលស្ដីអំពីការសម្រាប់យើងយប់អាត់ហើយនឹងឧត្តមភាពផ្សេងផ្សេងពាក់ព័ន្ធនៅថ្ងៃយប់អាត់នៅឡើយជាងប្រការដែលក៏បីធ្វើនៅក្នុងថ្ងៃយប់អាត់ជាពិសេសគឺសម្រាប់អ្នកដែលទៅសម្រាប់យ៉ាងយប់អាត់ទី1គឺសុណាត់ឲ្យអ្នកដែលទៅសម្រាប់យ៉ាងយប់អាត់នោះគឺប្រញាប់ប្រញាល់ក្នុងការទៅមិសិតដើម្បីរងចាំសម្រាប់យ៉ាងយប់អាត់មានន័យថាទៅមុនម៉ោងណាអញ្ចឹងការដែលយើងទៅមុនម៉ោងនេះគឺដើម្បីទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ូវហានតាឡាច្រើនតាមរយៈនៃអ៊ីបាដាតបន្តបន្សំផ្សេងផ្សេងដូចជាការសូត្រអល់កុរអានការទីគីរនិងការសលវ៉ាតផ្សេងៗនៅក្នុងពេលដែលយើងកំពុងរង់ចាំសម្រាប់យ៉ាងយប់អាត់ជាយើងមើលហាទីណាប៊ីយើងមូហាំម៉ាត់សុសឡាមដែលលោកបានជំរុញឲ្យសាហាបាត់របស់លោកប្រតិបត្តិនៅការប្រញាប់ប្រញាល់ក្នុងការទៅសម្រាប់យ៉ាងយប់អាត់ដោយមានបញ្ជាក់នៅក្នុងហាទីដែលនាំមកដោយអ៊ីម៉ាមប៊ូខារីនិងអ៊ីម៉ាមមូស្លីមហើយនេះគឺរាយការណ៍ដោយអាប៊ូហ៊ូរ៉ៃរ៉ាហ៍ រ៉ាឌីយ៉ាល់ឡោះអានហូគាត់បាននិយាយថាអានរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិសាឡាមកាលារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិសាឡាមមានប្រសាសន៍ថាមានយកតសលាយោមលជុំអាទីហ្គាស្លលជានាបាធុំរ៉ាហាហ្វីសាអាទីលអ៊ូឡាហ្វកាអាននមាកររបបាដានាតានមានន័យថាបុគ្គលណាហើយដែលមុជទឹកសម្អាតខ្លួននៅថ្ងៃយប់អាត់ដោយកាងមុជទឹកសម្អាតខ្លួនអំពីយានាបះនោះបន្ទាប់មកគាត់ធ្វើដំណើរនៅម៉ោងទី1មានន័យគាត់ចេញដំណើរទៅមិសិតនៅម៉ោងទី1ប្រៀបបានដូចជាគាត់សំលេះប៉ុនតើមួយក្បាលធ្វើការសតកោះមានន័យថាផលបុណ្យនោះមានទំហំធំដូចនេះឯងអានេះនៅម៉ោងទី1វ៉ាម៉ាន់រ៉ាហាហ្វីសាអាទីសានីយ៉ាហ្វកាអាននមាកររបបករតានដែលឡែកអ្នកណាហើយដែលចេញដំណើរនៅម៉ោងទី2ណាប្រៀបបានដូចជាគាត់សំលេះគោមួយក្បាលដើម្បីសតកោះវ៉ាម៉ាន់រ៉ាហាហ្វីសាអាទីសាលីសាហ្វកាអាននមាកររបកបសានអក្រានមានន័យថាបុគ្គលណាហើយដែលបានធ្វើដំណើរទៅសម្បែងយ៉ាងយំអាចនៅម៉ោងទី3ប្រៀបបានដូចជាគាត់ពពេសំលេះពពេមួយក្បាលវ៉ាម៉ាន់រ៉ាហាហ្វីសាអាទីរ៉ាប៊ីអហ្វកាអាននមាកររបដាជាជាហើយបុគ្គលណាហើយដែលបានធ្វើដំណើរឬក៏ចេញដំណើរទៅសម្បែងយ៉ាងយំអាចនៅម៉ោងទី4ប្រៀបបានដូចជាគាត់សំលេះមន់មួយក្បាលមន់មេមួយក្បាលវ៉ាម៉ាន់រ៉ាហាហ្វីសាអាទីលខាមីសាហ្វកាអាននមាកររបបៃដាហើយបុគ្គលណាហើយដែលបានធ្វើដំណើរទៅសម្បែងយ៉ាងយំអាចនៅម៉ោងទី5ប្រៀបបានដូចជាគាត់ធ្វើប៉ះឡើស្មើនឹងពងមន់មួយក្របហ្វៃសាខារជាលអ៊ីម៉ាមហាដរតិលមឡាអ៊ីកាទូយស្តមីអ៊ូណាហ្ស ிக រហើយនៅពេលណាដែលអ៊ីម៉ាមមានន័យថាខតទីបចាប់ផ្ដើមឡើងលើមេមបឺសុទ្ធចាប់ផ្ដើមគុណវ៉ះមានន័យសម្បាយ៉ាងចាប់ផ្ដើមពេលនោះពពួកមឡាអ៊ីកាតបានមានវត្តមានមកដែរ
ហើយស្ដាប់ការវិគីការរំលឹកផ្សេងផ្សេងនៅក្នុងខុតបាដែលខុតទីចាប់ដើមសូត្រចឹងនៅក្នុងហាឌីសនេះបញ្ជាក់ប្រាប់យើងទាំងអស់គ្នាថាអំពីអធម្មភាពនៃការប្រញាប់ប្រញាល់ទៅសម្រាប់យ៉ាងយំអត់នៅមុនមកចឹងនៅពីបានបែងចែកពេលវេលាតាំងពីវកទូដើមមានន័យថាវកទូនៅថ្ងៃយំអត់ដែលគេបែងចែកពេលវេលានេះអ៊ូឡាម៉ាបានបកស្រាយថា5ពេលគឺចាប់ពីពេលព្រះអាទិត្យរះរហូតដល់អ៊ីម៉ាមម៉ាដល់នេះគឺរយៈពេល5ពេលមាន5ចំណែកជាចំណែកទី1បុគ្គលដែលទៅប្រញាប់ទី1បានស្អីបានអីគឺនប៊ីបានរាយរ៉ាប់នៅក្នុងហាឌីសនេះទាំងអស់ទី2ប្រការសុណាត់ទី2ដែលគប្បីធ្វើនៅថ្ងៃយមាត់គឺសុណាត់ឲ្យមួយទឹកសម្អាតខ្លួននៅថ្ងៃយមាត់សម្រាប់អ្នកដែលទៅសម្បេះយ៉ាងយមាត់ព្រោះដើម្បីអីដើម្បីជម្រះសម្អាតខ្លួនអំពីការធំក្លិនជំរះសម្អាតខ្លួនព្រោះសាសនាអ៊ីស្លាមជាសាសនាដែលជ្រះស្អាតអល់ឡោះទ្រង់ជាម្ចាស់ដែលជ្រះស្អាតស្រឡាញ់ការជ្រះស្អាតអញ្ចឹងទាមទារឲ្យអ្នកដែលប្រតិបត្តិនៅអ្វីដែលជាអ៊ីបាដាតចំពោះអល់ឡោះជាម្ចាស់ត្រូវតែសម្អាតខ្លួនក្នុងនោះគឺថ្ងៃយុម៉ាត់នេះគឺជាដើមដោយដែលនប៊ីយើងមូហាំម៉ាត់សាឡាមបានបញ្ជាក់នៅក្នុងហាឌីសខាងដើមថាវ៉ាមាននេះកតសាឡាយ៉ាមូលយុម៉ាតីរ៉ាសឡាលយ៉ាណាបាអញ្ចឹងបុគ្គលណាឲ្យដែលបានមុជទឹកថ្ងៃយុម៉ាត់នេះមួយសម្អាតខ្លួនប្រៀបបានដូចជាឬក៏ដូចជាគាត់មុជទឹកសម្អាតយ៉ាងណាបាទអញ្ចឹងមានន័យថានោះហើយគឺជាផលបុណ្យដែលតម្រូវឲ្យអ្នកដែលទៅសម្បិះយ៉ាងយមាននេះសុណាត់ឲ្យគាត់មុជទឹកយ៉ាងមុជទឹកសម្អាតខ្លួននៅក្នុងហាឌីសមួយទៀតបានបញ្ជាក់ថារ៉ាសលុលយូម៉ាទីវ៉ាជីបាតុនវ៉ាជីបុនអាឡាគុលលីមូហ្តាលីមីនមានន័យថាការមុជទឹកនៅថ្ងៃយមាត់គឺជាប្រការចាំបាច់សម្រាប់អ្នកដែលគ្រប់អាយុអញ្ចឹងបានជាអ៊ូឡាម៉ាខ្លះថាតើតើនៅការមុជទឹកយមាត់នេះមានការលើកឡើងរវាងសុណាត់រវាងអ្នកដែលថាវាយិបត្រូវមុជទឹកអញ្ចឹងបើតាមឯកសារដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងឯកសារនេះគឺគាត់បង្ហាញថាវាយិបនឹងគឺប្រសើរជាងមានន័យថាយកហុគមថាការមុជទឹកនោះវាយិបវាពិសេសជាងដោយយោងតាមហាឌីសអម្បាញ់មិញថារ៉ាសូលុលយូម៉ាទីវ៉ាជីបុនអាឡាគុលលីមូហ្តាលីមីនការមុជទឹកថ្ងៃយមាត់នេះគឺវាយិបសម្រាប់អ្នកដែលដល់អាយុមានន័យថាអ្នកដែលវាយិបត្រូវសម្រាប់យមាត់គឺវាយិបត្រូវតែត្រូវមុជទឹកសម្អាតខ្លួនថ្ងៃយមាត់ប្រការសុណាត់ទី3គឺទៀមទីឲ្យអ្នកដែលទៅសម្រាប់យមាត់នេះគឺត្រូវតែជម្រះសម្អាតខ្លួនមានន័យថាក្រោយពីការមុជទឹកហើយនោះគឺប្រើគ្រឿងក្រអូបទឹកអប់ទៅឬក៏គេហៅថាសម្អាតកញ្ចក់ដៃកញ្ចក់ជើងហើយសម្អាតរោមឃ្លីមានន័យថាកន្លែងដែលមានរោមនេះគឺកៅសម្អាតឲ្យស្អាតរហូតដល់អូឡាម៉ាខ្លះបានលើកឡើងថារោមកេរខ្មាស់ក៏ត្រូវតែកៅសម្អាតដែរនេះរោមកេរខ្មាស់កៅសម្អាតដែរយើងដឹងហើយថាវាជាសុណាត់ហ្វីត្រោះមានន័យថាសុណាត់ដែលនប៊ីទីមទីឲ្យយើងធ្វើអញ្ចឹងតើតើនឹងបញ្ហាការសម្អាតរោមក្លៀករោមអីហ្នឹងគឺចាំបាច់ណាស់បរិភេទមិនត្រូវទុកទេគឺត្រូវសម្អាតហើយដែលជាពិសេសគឺរោមកេរខ្មាស់នេះគឺអស់យូរគឺ40ថ្ងៃមិនត្រូវទុកឲ្យវែងទេគឺអស់យូរហើយ40ថ្ងៃត្រូវតែជម្រះសម្អាតដែលជាពិសេសយើងត្រូវយកចិត្តដាក់បំផុតគឺថ្ងៃរៀងរាល់ថ្ងៃយប់នេះឯងជាយឺមើលនៅពីយើងមូហាម៉ាត់សាឡាមដែលលោកបានបញ្ជាក់នៅក្នុងហាឌីសមួយថាلا يغتسل رجل يوم الجمعة ويتطهر ما استطاع من طهر ويدهن من دهنه أو يمس من طيب بطيب بيته ثم يخرج فلا يفرق بين الاثنين ثم يصلي ما كتب له ثم ينصت
Idza takallama al-imamu illa ghufira lahu ma bainahu wa bainal jum'ati al-ukhra rawahu Bukhari. មានន័យថាគ្មានបុគ្គលណាម្នាក់ដែលគាត់មិនមុជទឹកនៅថ្ងៃយមអាត់ហើយក៏គាត់មានន័យថាគ្មានបុគ្គលណាម្នាក់ដែលមិនត្រូវមិនត្រូវមកថាមិនមុជទឹកថ្ងៃយមអាត់ទេហើយគាត់ក៏ត្រូវតែជំរះសម្អាតតាមលទ្ធភាពដែលគាត់អាចជំរះសម្អាតបានហើយគាត់ត្រូវតែប្រើថាដូចជាកមួនដូចជាចង់និយាយថាសំដៅទៅលើគ្រឿងកោបដើម្បីបំបត្តិក្លិនរបស់គាត់ឬក៏គាត់បាញ់ទឹកអប់ទឹកអីទៅណានៅតាមផ្ទះរបស់គាត់មុននឹងគាត់ចេញមកសម្ភះយ៉ាងបន្ទាប់មកពេលដែលគាត់ចេញមកសម្ភះយ៉ាងនេះគឺគាត់មិនបានមកដល់មេសិតហើយគាត់ញែកមនុស្សដែលគេកំពុងអង្គុយរងចាំសម្ភះយ៉ាងហើយគាត់ញែកជាពីរហើយដើម្បីគាត់ប្រយោជន៍របស់គាត់ដើម្បីអង្គុយចាំកណ្ដាលនេះគឺអត់ទេគឺគាត់មកដល់ត្រឹមណាសោះត្រឹមណាពេញគាត់បន្តពីនឹងទៅបន្ទាប់មកគាត់សម្ភះយ៉ាងសុណាត់ណាដែលមាននៅក្នុងច្បាប់បន្ទាប់មកគាត់នៅស្ងៀមនៅពេលដែលអ៊ីម៉ាមចាប់ដើមសូត្រខុតបាអញ្ចឹងណាប៊ីថាបុគ្គលណាឲ្យដែលបានធ្វើដូច្នេះគឺអល់ឡោះនឹងមកអំពូនឲ្យគាត់រੂចន្លោះរវាងពីយមអាត់មួយទៅយមអាត់មួយមានពេលវេលាពីសម្ភះយ៉ាងយមអាត់មួយទៅយមអាត់មួយដែលមានចន្លោះហ្នឹងគឺអល់ឡោះមកអំពូនឲ្យគាត់ទាំងអស់ចឹងនេះជាឧត្តមភាពនៃការជំរះសម្អាតខ្លួនមុនពេលដែលទៅសម្ភះយ៉ាងយុមអាត់ប្រការទី4ដែលតកតូននៅថ្ងៃយុមអាត់ដែរដែលសុណាត់ឲ្យយើងធ្វើឬក៏អ្នកដែលទៅសម្ភះយ៉ាងនោះក៏បីធ្វើគឺត្រូវតែជ្រើសរើសសម្លៀកបំពាក់ដែលស្អាតជាងគេនៅក្នុងចំណោមសម្លៀកបំពាក់ដែលស្អាតសម្រាប់ទៅធ្វើអ៊ីបាដាចំពោះអល់ឡោះជាម្ចាស់គឺមិនមែនក្នុងន័យឆាតឆាយក្នុងន័យប៉ុន្តែសម្លៀកបំពាក់ដែលយើងថាទៅធ្វើអ៊ីបាដាចំពោះអល់ឡោះទៅដើម្បីទទួលបានផលបុណ្យពីអល់ឡោះតែសម្លៀកបំពាក់ដែលស្អាតដែលយើងត្រៀមទុកដើម្បីទៅគោរពម្ចាស់របស់យើងនេះគឺត្រូវតែយកមកប្រើនៅថ្ងៃនៅថ្ងៃយមអាត់នេះឯងអញ្ចឹងនៅពីយើងដូចជាហាឌីសដែលអ៊ូម៉ាត់បិនខតបគាត់ថ្ងៃមួយគាត់បានដើរគាត់ទៅមស្ជីដហើយគាត់បានឃើញគេលក់សម្លៀកបំពាក់ល្អល្អនៅនឹងទ្វារមស្ជីដនឹងឯងពេលហ្នឹងគាត់សួរគាត់បាននិយាយទៅកាន់រ៉ស៊ូលឡោះថាយ៉ារ៉ស៊ូលឡោះឡៅអ៊ីស្ត្រៃតាហាឌីហ៊ី فلبستها يوم الجمعة وللوفود إذا قدموا علي إذا قدموا عليك يا رسول الله برسن بلوك تين سملي من بيت أسانية هاي لوك بيت نبيل دايل سمراب تنغي يوم آت هاي نن سمراب هيو دايل مولين من إذا سابت لوك تكيت أي رسول الله صلى الله عليه وسلم جنگ مين دايل سمناو تلوتها تنغي يوم آت نجي تنغي دايل ترى جرهر سملي من بيت دايل ដើម្បីគោរពសក្ការៈចំពោះអល់ឡោះជាម្ចាស់នេះចំពោះអល់ឡោះជាម្ចាស់ហើយនៅក្នុងហាឌីសមួយទៀតក៏បានបញ្ជាក់នៅក្នុងអត្ថន័យនៃការជំរុញឲ្យស្លៀកពាក់នៅសម្លៀកបំពាក់ដ៏ល្អនេះនៅក្នុងប្រសាសន៍របស់នប៊ីមួយទៀតថាម៉ាអាឡាអាហាឌីគុំឡៅអ៊ីស្តារ៉ាសូបៃនីលីយោមីលយូមអាទីស៊ីវ៉ាសូបៃមិហណាទីហ៊ីមានន័យថាបើសិនបើម្នាក់ក្នុងចំណោមពួកអ្នកទិញសម្លៀកបំពាក់ពីសម្រាប់ថ្ងៃយប់អាត់ក្រៅពីសម្លៀកបំពាក់ដែលវាធ្វើការមានន័យថាសម្លៀកបំពាក់ធ្វើការជារឿងមួយផ្សេងធ្វើការរាល់ថ្ងៃរាល់ពេលប៉ុន្តែសម្រាប់ថ្ងៃយប់អាត់គឺសម្លៀកបំពាក់ដែលត្រៀមទុកសម្រាប់សម្រាប់ថ្ងៃយប់អាត់ទាំងនៅពីបានណែនាំអញ្ចឹងការជ្រើសរើសសម្លៀកបំពាក់ដែលល្អសមរម្យសម្រាប់ទៅធ្វើអ៊ីបាដាចំពោះអល់ឡោះគឺនៅថ្ងៃយប់អាត់គឺជាការទៀមទានៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍អាលីវ៉ាសាឡាំចំណុចទី5ដែលជាប្រការសុណាត់ដែរនោះគឺនៅថ្ងៃយុមអាត់ហើយនឹងយប់ថ្ងៃយុមអាត់នេះ
គឺតម្រូវឲ្យអ្នកមូស្លីមគ្រប់គ្រងរូបសលាវ៉ាត់ទៅលើនប៊ីយើងមូហាម៉ាត់ឌុនសុលឡាឡាសាឡាមឲ្យបានច្រើនព្រោះយើងដឹងហើយថាសលាវ៉ាត់បុគ្គលណាសលាវ៉ាត់លើនប៊ីយើងមួយគឺអល់ឡោះនឹងសលាវ៉ាត់ឲ្យគេវិញ10មានន័យថា1ផលបានកើនដល់10និងលើសពីនឹងទៅទៀតដោយដែលនប៊ីបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកថាអកសីរូមីនសលាតិអាឡៃយាយោមលយុមអាទីចូលពួកអ្នកបង្កើនឲ្យបានច្រើនចំពោះការសលាវ៉ាត់មកលើរូបយើងនៅថ្ងៃយុមអាត់ចឹងនប៊ីប្រើមិនមែននប៊ីមោទនភាពទេព្រោះនប៊ីប្រើយើងធ្វើយើងទទួលបានអ៊ីបាដាតពីអល់ឡោះស៊ុបហានតាឡាហើយផ្សេងទៀតនប៊ីថាម៉ាន់សលាអាឡៃយាវ៉ាហីដានសលឡោះអាឡៃប៊ី10បុគ្គលណាហើយដែលសលាវ៉ាត់លើរូបខ្ញុំមួយអល់ឡោះនឹងសលាវ៉ាត់ឲ្យគេ10ឃើញទេអានឹងគឺជាអ្វីដែលមាននៅក្នុងច្បាប់មិនមែនមានន័យថានប៊ីចង់មោទនភាពទេប៉ុន្តែនេះគឺជាអ្វីដែលអល់ឡោះបានបង្កប់ប្រើដោយដែលអល់ឡោះបានបញ្ជាក់ក្នុងកូរ៉ានថាអ៊ីនណាឡោះវម៉ាឡាអ៊ីកាតហ៊ូយុសលូនអាឡានប៊ីយាអាយូហ៊ាឡ្លាហ្ស៊ីណាអាមនូសលលូអាឡៃហ៊ីវ៉ាសលីមូតាស្លីម៉ាអល់ឡោះបញ្ជាក់ថាអល់ឡោះម៉ាឡាអ៊ីកាតបានសលាវ៉ាត់ឲ្យនប៊ីយើងមូហាម៉ាត់សាឡាមចឹងឲ្យបណ្ដាអ្នកដែលមានជំនឿចូលអ្នកសលាវ៉ាត់ឲ្យនប៊ីបានច្រើនច្រើនចឹងការសលាវ៉ាត់វាជាអ៊ីបាដាតដែលស្រាលបំផុតហើយទទួលបានផលបុណ្យជាម្ចាស់ពីអល់ឡោះជាម្ចាស់ច្រើនច្រើនហើយដែលអ៊ីស្លាមបានតម្រូវឲ្យយកចិត្តទៅដាក់បំផុតគឺនៅថ្ងៃយុមអាត់ហើយនឹងយប់យុមអាត់ហើយពេលវេលាផ្សេងផ្សេងគឺសលាវ៉ាត់បានទាំងអស់មិនមែនតែមួយឆ្នាំសលាវ៉ាត់ម្ដងទេគឺសលាវ៉ាត់គ្រប់ពេលវេលាឲ្យតែយើងជ្រះស្អាតឲ្យតែយើងនៅកន្លែងដែលសមស្អាតបាទកុំឲ្យតែនៅក្នុងបន្ទប់ទឹកឬកន្លែងទីកូបូតអានឹងមិនត្រូវបានច្បាប់អនុញ្ញាតឲ្យយើងសលាវ៉ាត់ទេប៉ុន្តែនៅក្រៅពីនឹងទោះបីយើងមានទិសសម្បាយ៉ាងវាល្អតែបើអត់មានទេក៏សលាវ៉ាត់បានដែរអញ្ចឹងមានការសលាវ៉ាត់គឺមិនចាំកំណត់ពេលវេលាណាមួយទេតែផ្ទុយទៅវិញយើងធ្វើជាប្រចាំហើយដែលជាពិសេសគឺសម្រាប់ថ្ងៃយប់អាត់និងយប់អាត់នេះឯងនៅក្នុងប្រកាសសុណាត់នៅថ្ងៃយប់អាត់នេះដែរគឺទាមទារឧឡាម៉ាបានលើកឡើងថាអ្នកពីយើងមូហាម៉ាត់សាឡាមលោកថៃរ៉ាសាគឺការសម្បះយ៉ាងនៅក្នុងស្រុកទូសុបុះនេះគឺលោកសូតសូរ៉ាសាយដាហើយនៅសូរ៉ាអ៊ីលអ៊ីនសានពីនេះសូរ៉ាសាយដាសូរ៉ាអ៊ីលអ៊ីនសាននៅក្នុងយប់សម្បះយ៉ាងសុបុះនៃថ្ងៃយុមអាត់ហើយដោយឡែកក៏រ៉ាសូលឡោះបានជំរុញឲ្យសូតសូរ៉ាកាហ្វីផងដែរព្រោះណាប៊ីបានបញ្ជាក់ថាបុគ្គលណាហើយដែលបានសូតសូរ៉ាកាហ្វីនៅថ្ងៃយុមអាត់ឬក៏យើងអាចថាយប់យុមអាត់នេះអល់ឡោះឲ្យពន្លឺរស្មីគឺចេញពីគេហៅថាមានចាំងពន្លឺរស្មីពីបាតជើងរបស់គេរហូតដល់ផ្ទៃមេឃតែម្ដងហើយពន្លឺនេះក៏វានឹងទទួលបានម្ចាស់ដែលសូតនេះនឹងទទួលបានពន្លឺនៅថ្ងៃកិយាម៉ាត់ផងដែរហើយអល់ឡោះបានពូនឲ្យរូបគេរវាងចន្លោះពីថ្ងៃយុមអាត់មួយទៅថ្ងៃយុមអាត់មួយអញ្ចឹងមានន័យថាសូរ៉ាកាហ្វីដែលយើងសូតមានរយៈពេលតែប្រមាណទំព័រទេអញ្ចឹងមានន័យថាទទួលបានផលបុណ្យច្រើនព្រោះអល់ឡោះស្អាងជាម្ចាស់អញ្ចឹងទៀមទីឲ្យយើងធ្វើជាប្រចាំណាឲ្យតែតាក់ដល់ថ្ងៃយុមអាត់យើងត្រូវរំលឹកថាយប់យុមអាត់គឺយើងត្រូវតែសូតសូរ៉ាកាហ្វីឬក៏ថ្ងៃយុមអាត់ប្រសិនបើយើងមិនបានសូតយប់ទេហើយជាការសុណាត់ផងដែរគឺទៀមទីឲ្យអ្នកដែលទៅសម្រាប់យ៉ាងយុមអាត់នេះពេលដែលចូលទៅដល់ masjid នេះកុំអាលអង្គុយសិនសូមឲ្យសម្រាប់យ៉ាងសុណាត់ពីរកាតយើងហៅថាសម្រាប់យ៉ាងតាហ៊ីយ៉ាទុលម៉ាស្ជីដគឺសម្រាប់យ៉ាងសុណាត់ពីរកាតសិនដើម្បីចាំអង្គុយក្រោយព្រោះនប៊ីបានជំរុញហើយបានផ្ដល់ផលសម្រាប់អ្នកដែលធ្វើហើយនប៊ីបានស្ដីបន្ទោសក៏ដូចជាកដាស់ទឿនរំលឹកចំពោះបុគ្គលណាដែលអង្គុយហើយមិនទាន់បានសម្រាប់យ៉ាងលោកបានណែនាំឲ្យសម្រាប់យ៉ាងជាមុនសិនចាំអង្គុយជាក្រោយដូចគ្នាដែរនៅថ្ងៃយុមអាត់នេះគឺទាមទារឲ្យយើងសូមទូអាពីអល់ឡោះបានច្រើនព្រោះថ្ងៃយុមអាត់នេះជាថ្ងៃដែលល្អក្នុងចំណោមបណ្ដាថ្ងៃក្នុងសប្ដា
ចាត់ទុកថាជាមេក្នុងចំណោមថ្ងៃទាំងអស់គឺថ្ងៃយុម៉ាត់នេះជាថ្ងៃមួយដែលអល់ឡោះបានលើកតម្កើងហើយអល់ឡោះបានផ្ដល់ផលឲ្យច្រើនហើយជាថ្ងៃដែលអល់ឡោះបានផ្ដល់ឱកាសសម្រាប់ការសុំដុអាហើយអល់ឡោះទទួលយកផលទទួលយកការសុំដុអានោះអញ្ចឹងបានជានប៊ីយើងបញ្ជាក់នៅក្នុងថាក្នុងហាដីសមួយថាពិតប្រាកដណាស់នៅថ្ងៃយុម៉ាត់នេះអ៊ីនណាលយុម៉ាតាឡាសាអ៊ុនឡាយូវ៉ាហ្វីកូហាអាប់ឌុនមូស្លីមុនវ៉ាហ៊ូវ៉ាកោអ៊ីមុនយូសលីយ៉ាសអាលុលឡោះស័យអានអ៊ីលាអតាហ៊ូអ៊ីយ៉ាចឹងគ្មាននៅថ្ងៃយុម៉ាត់នេះគឺមានពេលវេលាមួយដែលខ្ញុំអល់ឡោះជាមូស្លីមណាក៏ដោយប្រសិនបើគាត់ចំនៅពេលវេលានោះក្នុងពេលដែលគាត់សំបះយ៉ាងចូលសំបះយ៉ាងឬក៏គាត់សុំទៅឲ្យព្រះអល់ឡោះជាម្ចាស់សុំអ្វីក៏ដោយហើយវាស្របនៅពេលវេលាដែលអល់ឡោះកំណត់ឲ្យនោះគឺអល់ឡោះត្រូវតែឆ្លើយតបនឹងទៅតាមសំណូមពរដែលគាត់បានសុំឲ្យតែការសុំរបស់គាត់ស្របច្បាប់ដែលអ៊ីស្លាមបានតម្រូវឲ្យដូច្នេះទាំងអស់នេះគឺសុទ្ធតែជាប្រការសុណាត់ផ្សេងៗដែលមានបញ្ជាក់នៅក្នុងសុណាត់របស់រ៉ាសូលសាឡាមហើយតម្រូវឲ្យអ្នកដែលទៅសម្ដែងយ៉ាងយំអាតក៏ដូចជាអ្នកមូស្លីមនៅតាមមូលដ្ឋានចំណុចណាហើយដែលជាប្រការសម្រាប់យើងទូទៅទាំងប្រុសទាំងស្រីនោះគឺគប្បីយើងយកចិត្តទៅដាក់ដើម្បីទទួលបានផលបុណ្យនិងបរិក័តពីអល់ឡោះហ៊ូស៊ុបហានមតអាឡា هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته